បាទសួស្តីបងប្អូនដែលស្នេហាវិស័យបាល់ទាត់អង់គ្លេសព្រីមលីករដូវកាលថ្មីនេះបាទជាពិសេសគឺព្រីមិតហ្វែនតាស៊ីតែម្ដងយ៉ាងមិនហើយកុំភ្លេចនៅក្នុងថ្ងៃនេះគឺម៉ោង6ល្ងាចនឹងមានការចាប់ផ្ដើមការប្រកួតហើយរវាងក្រុម Everton ប៉ះជាមួយនឹងក្រុម West Bromwich Albion អញ្ចឹងបងប្អូនដែលលេង Fantasy កុំភ្លេចដោះដូរកីឡាករឲ្យបានមុនម៉ោង5ព្រោះជាទូទៅគឺមុននឹងការប្រកួត90នាទីគឺគេបិទការដោះដូរហើយអញ្ចឹងត្រូវរុះរើក្រុមត្រូវបដូរកាប៊ីតែនក្រុមអីបដូរឲ្យទៅម៉ោង5ហ្នឹងគឺគេចាប់ផ្ដើមបិទការដោះដូរឲ្យសម្រាប់Fantasy Premier League អញ្ចឹងបងប្អូនដែលបានចូលរួមលេងនៅក្នុង CTN Fantasy កុំភ្លេចព្យាយាមដោះដូរកីឡាករនិងជ្រើសរើសកីឡាករថាតើដែលលោកអ្នករំពឹងថានឹងបានបន្ទុកច្រើនដើម្បីទទួលបាននៅរង្វាន់ប្រចាំសប្តាហ៍គឺទឹកប្រាក់ចំនួន100ដុល្លារ2រង្វាន់អញ្ចឹងហើយដូចខ្ញុំបាននិយាយអញ្ចឹងគឺត្រូវដោះដូរអីដូរឲ្យទៅនៅក្នុងនោះខ្ញុំក៏បានតាមបាននៅក្នុង Fantasy Premier League ហ្នឹងគឺគេមានកីឡាករចំនួន6នាក់ដែល manager ចំនួនច្រើនជ្រើសរើសគាត់ជា captain ដែលក្នុងនោះរួមមាន Bruno Fernandes របស់ក្លឹប Manchester United Aubameyang របស់ក្លឹប Arsenal Jamie Vardy របស់ក្លឹប Leicester City Mohamed Salah ក៏គេនៅតែ recommend ឲ្យយើងជ្រើសរើសដែរប៉ុន្តែកុំភ្លេចថាក្នុងសប្តាហ៍ទី2នេះគឺ Liverpool ទៅជួបជាមួយនឹង Chelsea ហើយ Liverpoolជួប Chelsea នៅក្នុងដែរ Chelsea ទៀតអញ្ចឹងបងប្អូនអាចពិចារណាតាមការគូនៅក្នុងនេះខ្ញុំគាត់តែបានតាមបានអំពី website បរទេសហ្នឹងគឺគេឲ្យយើងជ្រើសរើសកីឡាករ6នាក់ដែលធ្វើជា captain ក្រុមបាទអញ្ចឹងមិនខ្ញុំបានរៀបរាប់មកមាន Bruno Fernandes មាន Aubameyang Jamie Vardy Mohamed Salah Harry Kane របស់ Spurs ពុទ្ធសាអីសប្តាហ៍ទី1គឺ Spurs បានចាញ់ក្រុម Everton ដល់លទ្ធផល 1-0 អញ្ចឹងគេរំពឹងថានៅក្នុងសប្តាហ៍ទី2នេះ Spurs នឹងអាចទទួលយកជ័យជំនះប៉ុន្តែលទ្ធផលយ៉ាងណានោះក៏មិនទាន់នឹងដែរដោយគេគិតថានៅក្នុងសប្តាហ៍ទី2នេះគឺ Spurs ត្រូវប៉ះសាធំតុនហើយសាធំតុនសប្តាហ៍មុនក៏ចាញ់ដែរបងប្អូនកុំភ្លេចថាសាធំតុនបានចាញ់ Crystal Palace ដល់លទ្ធផល 1-0ហើយបើយើងគិតពីកម្រិតកីឡាកររវាងក្រុមសាធំតុននិង Spurs គឺ Spurs មានកីឡាករគេហៅថាលំដាប់ជួរមុខច្រើនជាងសាធំតុនអញ្ចឹងជាមូលហេតុដែលគេជ្រើសរើសឲ្យជ្រើសរើស Harry Kane ជាកាប៊ីតែនក្រុមដល់ឡែកកីឡាករមួយរូបទៀតដែលលោកអ្នកមិនគួរមើលរំលងគាត់ទេព្រោះក្នុងរដូវកាលមុនគឺគាត់លេងល្អមែនទែន Kevin De Bruyne របស់ Manchester City បាទនឹងក៏មាន manager ចំនួនច្រើនដែលបានជ្រើសរើសយកគាត់ជា captain ក្រុមនៅក្នុងការប្រកួតសប្តាហ៍ទី2នេះផងដែរហើយសប្តាហ៍ទី2នេះគឺ Man City មិនថាគឺជាការប្រកួតដំបូងរបស់គាត់ត្រូវប៉ះជាមួយនឹងក្លឹប Wolverhampton ប៉ុន្តែ Wolverhampton មួយរយៈនេះក៏ឡើងជើងសម្បើមដែរយើងមិនដឹងថាលទ្ធផលទៅជាយ៉ាងណាទេប៉ុន្តែអ្វីដែលជាការឲ្យធីបពីខាង website របស់ Fantasy មកគឺមានន័យថាកីឡាករចំនួន6រូបហ្នឹងគឺត្រូវបាន manager មួយចំនួនច្រើនបានជ្រើសរើសគាត់ជា captain អញ្ចឹងបងប្អូនអាចពិចារណាទៅបើសិនជាយើងមាននៅក្នុងធីមរបស់យើងកាលពីសប្តាហ៍ទី1ហើយហ្នឹងក៏ជាការល្អដែរប៉ុន្តែសម្រាប់ខ្ញុំគិតថាដូចកីឡាកររបស់ Everton ម្នាក់គឺ Calvert-Lewin ក៏ល្អដែរក្នុងសប្តាហ៍នេះព្រោះសប្តាហ៍មុនគឺគាត់បានសុទ្ធបញ្ចូលទីរបស់ Spurs ហើយទំរង់លេងរបស់គាត់គឺល្អជាមួយនឹង Richarlison របស់ដែលជាជម្រើសចិត្តរបស់ Brazil ក៏លេងល្អដែរបូករួមដែលទៅតែ James Rodriguez ដែលទៅតែចូលរួមនឹងគឺជាខ្សែបម្រើមួយដ៏ល្អទៀតគាត់មានឱកាសច្រើនក្នុងការពិសប្តាមុនគាត់នៅថាគ្មានឱកាសបញ្ចប់ទីទៅជាបានទៅលើ Calvert-Lewin ទៅវិញ
chăng cái là có rồi mỗi lúc đã dương cô ta bị chán na đã chơi rồi một lên không còn bao giờ nữa trong ban chuẩn bị bóng ôn môn hai chăng ca dốt với mình dốt chưa chưa chúng tôi bóng bóng này bóng bóng thả nít con đã chiếc thiếp đã kê ai máu cứ miền mà để chơi tràn để chơi rồi bộ quạt chẳng sống đập cơm nhóm và hai chị từ đọc đồ mà nhẹ bị nhẹ đại hãy anh đọc trong lúc nhóm sống đập chút trong miền chúng bước bị đặt nhóm trong ban mà cho cơm nó cứ Bruno Fernandes hai nâng Kevin De Bruyne rồi ấy trong miền ở Aubameyang trong miền hai hãy là con ông thêm một nhóm mình tiếp trong nâng chạp đàm select đọc đồ ấy hãy rồi cầm ao giờ đào pe record cứ đào pe mong pram tức cứ cái bật cả đào đố ảnh chứ người mong ôn này niềm nó đào đố cứ đồ hai thứ cầm ao miền bắc nhà toàn và nàng ấy ơi xung xung ở cốt nơi chụp quốc ca tam đan này là video nữa rồi dừng chăm tam đan tao thấy là tớ là tập hồ một tập pi record sắp là tập pi thứ ta bận tụt bao nhiêu nâng tới dị dạng nè bạn tụt là tập hồ lỏ rứ mình lỏ bạn xung ở cốt